ថែមទៅទៀតពាក់ព័ន្ធទៅនឹងបញ្ហាចម្បងចម្បងដែលកម្ពុជាមិនអាចតាក់ទាញបេះដូងនឹងស្នាមញញឹមពីវិនិយោគទុនក្រៅប្រទេសបានហ្នឹងគឺដោយសារកត្តាមេដឹកនាំប្រទេសនឹងតែម្ដងបាទគឺដោយសារកត្តាមេដឹកនាំប្រទេសនឹងតែម្ដងគឺមិនអនុវត្តតាមរដ្ឋធម្មនុញ្ញមិនអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិយាយចំទៅគឺថាមិនបើកលំហប្រជាធិបតេយ្យបាទនេះគឺថាអានឹងគឺដោយសារកត្តានឹងបានធ្វើឲ្យมันមានវិនិយោគទុនបរទេសគេចូលមកមានវិនិយោគទុនបរទេសចូលមកគឺវិនិយោគទុនចិនហើយនឹងយួនបាទយួនហ្នឹងវាមិនសូវប្រមាណទេអាយួនវាមកតែបំផ្លាញអាហ្នឹងមានវិនិយោគទុនស្អីវាទេបាទអាយួនហ្នឹងវាមកចាំតែបំផ្លាញហើយនឹងវាចាំតែត្រង់យកផលប្រយោជន៍ពីខ្មែរយើងធ្វើអីបានវាចាំយកតែប៉ុណ្្នឹងទេវាអត់មានវិនិយោគទុនស្អីទេអាហ្នឹងវាមានតែបញ្ចូលជនជាតិនិកុំជនជាតិវាមកបំផ្លាញយើងតែម្ដងអារឿងអាយួននេះបាទនឹងហើយមានវិទ្យុតែចិនវិទ្យុចិនហ្នឹងមានស្អីមកតែរឿងរ៉ូស៊ីម៉ាក់ឆាបាទចាប់ចម្រិតអីអីតែប៉ុណ្្នឹងហើយវិទ្យុធ្វើនំអត់មិនសៅតែប៉ុណ្្នឹងបាទអាហ្នឹងវិទ្យុតែប៉ុណ្្នឹងទេបាទវិទ្យុប្រទេសសេរីគេអត់មានអ្នកណាគេមកទេមានអ្នកណាគេមកទេសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអីគេមិនមកទេដោយសារគេដឹងថាប្រទេសសពថ្ងៃហ្នឹងដឹកនាំដោយបាទដឹកនាំដោយតាមរយៈបាទរបបបាយផែនកុម្មុយនីសណាបាទគំនិតផ្ដាច់ការមិនបើកលំហនយោបាយឲ្យមានបកប្រឆាំងបកអីចូលរបស់ឆ្នោតអញ្ចឹងបាទអញ្ចឹងត្រង់ចំណុចនេះដែលគេមិនមកវិនិយោគទុននៅក្នុងប្រទេសកម្ពុជាណាលោកឌីកុនធាបាទហើយលោកឌីកុនធាគាត់ជាវាគ្មិនពិសេសមួយផងដែរគាត់ជាអ្នកវិភាគមួយផងដែរឌីកុនធាណាបាទគាត់សរសេរល្អច្រើនបញ្ហារឿងបញ្ហាសេដ្ឋកិច្ចរឿងបញ្ហាស្អីស្អីបាទជាច្រើនណាបាទអញ្ចឹងអត់មានទេមកទល់ពេលនេះគ្មានទេក្រុមហ៊ុនដែលទៅហ៊ុនម៉ាណែតក៏ដូចជាហ៊ុនសែនទៅតាក់មួយប្រមាណលានក្រុមហ៊ុនប្រមាណ100ក្រុមហ៊ុននឹងគឺថាមកទល់ពេលនេះអត់មានក្រុមហ៊ុនណាមកមួយទេបងប្អូនណាបាទ4លានក្រុមហ៊ុនពីជប៉ុនមកនឹងគឺមកទល់ពេលនេះគឺ0ក្រុមហ៊ុន0ក្រុមហ៊ុនហើយពី58ប្រទេសពីអាមេរិកពី80ប្រទេសពីប្រទេសបារាំងអីមកទល់ពេលនេះគឺ0ក្រុមហ៊ុនអត់មានក្រុមហ៊ុនណាគេមកវិនិយោគទុនគេមករកស៊ីទេបាទគេអត់មកទេណាដោយសារប្រទេសនេះដឹកនាំដោយពួកផ្ដាច់ការនិយាយចំដឹកនាំដោយបាទណាដឹកនាំតាមរបៀបផ្ដាច់ការបាទមិនគោរពសិទ្ធិមនុស្សមិនអនុវត្តលទ្ធិប្រជាធិបតេយ្យណាអញ្ចឹងគេអត់មានមកវិនិយោគទុននៅក្នុងប្រទេសកម្ពុជារបស់យើងទេបាទបាទខ្ញុំសូមអានខមមិនបងប្អូនយើងខ្លះសរឿននោះគាត់ថាសូមជួយតិចអោះបានជាសះស្បើយវិលមកវិញវាយមកវាយក្បាលពួកក្បាលអាពូចនៃរាជឆានក្បត់ជាតិតាមរយៈទូរទស្សន៍សម្លេងអ្នកសារខ្មែរប៉ុស្តិ៍លេខ4បាទចៅចន្ទាវប្បធររលត់ជារលីវប្បធរពុនរីជាតិកំកើនបាទជាការពិតបាទវប្បធម៌នឹងក៏អញ្ចឹងដែរបាទវប្បធម៌គឺសប្តាហ៍ថ្ងៃហ្នឹងឲ្យបាទចនច័ន្ទលក្ខណាហ្នឹងគឺមកគ្រប់គ្រងវិស័យសិល្បៈបាទគឺមកបំផ្លាញមិនមែនមកដើម្បីជួយឲ្យសិល្បៈវប្បធម៌ខ្មែរស្គមកើនរីចម្រើនទេបាទរឿងចនច័ន្ទនេះវាជាបើសិនជាឲ្យវាមកដឹកនាំក្រមបាទដឹកញីប្រស៊ីឈ្មោះឬមួយក៏ក្រមឯចែមអីអាហ្នឹងបានវាទៅរួចឲ្យមកដឹកនាំសិល្បៈគឺសិល្បៈខ្មែររលត់រលាយអស់ហើយចេញមកចងេងចងាងគ្មានអស់ហើយភ្លេងបុរាណប៉ិនពៀតអីអីអស់មានហើយចបៃដងវែងអាយ៉ៃអីបាត់ឈឹងអស់ហើយនិយាយចំតាំងពីនាងនឹងឡើងកាន់ជាប្រធានសិល្បៈមកណាគឺបាទតាំងជំនួសសោះខ្មាច់មកគឺសិល្បៈយើងគឺរលត់រលាយអស់ហើយបាទព្រោះពពោះយកស្រីក៏ជើធ្លុះស្រីដែលមានបាទប្រុសរាប់ភ្លេចអញ្ចឹងណាបាទវាអត់មានគិតសិល្បៈទេវាគិតតែហែកហើសបាយគ្មានគិតរឿងនេះជាតិឬវប្បធម៌ទេបាទចឹងខ្ញុំសូមលើកសម្ដេចតាឡេអ៊ុយគាត់មកចូលរួមផ្សាយជាមួយខ្ញុំដែរថ្ងៃនេះគាត់ដូចជាតំណែងលឿនដែរព្រោះគាត់ចូលទៅផ្សាយពេលយប់ប្រហែលជាឃើញខ្ញុំម្នាក់ឯងចង់មកសួរសុខទុក្ខខ្ញុំបាទចឹងសូមអនុញ្ញាតលើកសម្ដេចអូនឡើងមកកាន់បន្ទប់ផ្សាយបាទបាទស្ដីអូនដល់ឡេគាត់ជាសួរសម្ដេចព្រាមបាទបាទហើយខ្ញុំកណាថ្មៃគុំគុនចាស់គ្រប់ព្រះអង្គជាសួរបងប្អូនជុំជិតដែលតាមដានទស្សនាគាំទ្រទូទួលអ្នកស្ការទាំងអស់គ្នាបាទបាទអរគុណណាទោះបីអវត្តមានខ្ញុំយ៉ាងណាក៏បងប្អូនយើងក្រុមការងារទូទួលនឹងគឺគាត់នៅតែផ្សាយជាប់ជាប្រចាំបាទខ្ញុំសូមកោតសរសើរនៅការលះបង់របស់ពួកគាត់បាទជាសិស្សបងអូនដាឡេបងអូនសម្ដេចបីសាចហើយនឹងក៏ដូចជាក្រុមការងារយើងទាំងអស់គឺសាសៈសស្រាមអត់ដាច់ទេបាទអត់ដាច់ការផ្សាយណាមួយទេបាទអត់ផ្សាយនៅអាមេរិកទេក៏មានផ្សាយពីអាលម៉ង់យ៉ាងដែរបាទពីព្រោះគាត់ដឹងថាខ្ញុំនឹងមានបញ្ហាសុខភាពមិនទាន់ស្រួលវល់វល់មកផ្សាយបានអញ្ចឹងណាបាទថ្ងៃនេះក៏លេចមុខមកដើម្បីឲ្យបងប្អូនបានឃើញកុំឲ្យថាបាត់អីអីទៅណាហើយឬថាឈឺចូលពេទ្យហើយយ៉ាងម៉េចយ៉ាងម៉ាហើយអីអីណាបាទសូម្បីតែព័ត៌មានខ្ញុំក៏គណៈបព្វជិជនក៏វាយកទៅវាយប្រហារដែរបាទជាមួយនឹងលោកជំនាញបត់អីអីហ្នឹងបាទឥឡូវយើងមកបង្ហាញមុខឲ្យឃើញអស់បាទ
bàn tay rương môi tiết đài tập cô hồn đó từ bà sau này là lấy nó cứ cắt bàn sai rương đằng phòng đấy là lấy cặp sai thà từ chị bà nơi bà răng hơi vô từ bà răng hơi và chúng sai nó được sao tam ca khắc siêu bị bóng ôn dương bà đẹp lắm có thà từ bà răng đẹp lắm có thà từ sang gặp buồn đang cứ dùng tam và cài bên cài từ bây giờ lấy cặp sai thà từ bà răng hôn sai từ to mà bên thắc nên vô từ kéo cái tên nã đi còn tranh xa một liêm máu này hôn sai gặp sơ xe máu ở sầm lạnh là lê bên có thà ấp nên từ kéo cái tên nã đi bà nói bà đó sao tại không cáp sai bóc nhâm chỉ mùi đằng bom bị sai những viên còn bàn từ sau chấm ọt lọ lười có thể các bạn từ nghĩ đây buổi thọ đa vi chỉ vật mà nó dương vi song khai mình tiền gặp anh ấy còn là dương vật cua lẹ còn bằng thì chỉ chốn nhất là sao nhâm bàn từ dây thà và dây chứ hay là bàn chấm lẹ nữa nhá và chẳng phải bàn chỉ vật sai một mình thà còn mình trong lẹ đi bàn lẹ đi mình có sai mà sao lại từ đây ai bên còn mơ tu tu nét ca máy bạn mơ có tam đàn và có tam đàn có sơ xe xa cho lại to một mình anh chăm thanh trẻ mà dân chia do tờ bán có tờ do tờ thì vì của họ có tờ đặt bàn đăng hết tờ lệ bạn về cái tháp họ chẳng ai đặt bàn đi thằng đẹp chẳng hạn cứ tờ họ chẳng ai đặt bàn này bạn và tôi bay họ chẳng ai tờ bán có hôn sai đặt bàn từ mờ vì của tờ hôn sai tờ đó nó cứ thế tranh để cà chập vì của hình chăng ở tờ bán bán này nè chúng nói muốn chúng ta mình ai do bôn rồi đi hôn sai tờ chia ba nơi bán bán này bây giờ chẳng ai chết chẳng nào cả rồi cứ tờ tờ đó kéo đi mà và tới chết chết khang nó cứ cái chập bay không liền và hôn sai đó và chẳng hôn sai ở do mà bà đang tụ bay bốn lần đi thọp mà lốp chia ba nơi bà đang quả man lướt mà hơi cả đôi bên tay lướt nấy cứ mình vô mà bà đang bàn đấy bị phù hợp đường nấy việc quan từ nâng đường hôn sai vào đấy mà mình ai một mưa của bốn luôn ai bán này mà đó và tục chọn nữ tục và của bốn sư phó hay ở miền đại ca chập luôn thì là ca bà đang phó và đường và chia ở cục đặc bay chị ấy nữa mà chắc nó thiên màu thì mà dùng từ tam ca phòng học là bao lâu thiên xong là gì cứ từ là ca bà đang nâng bà sao bên ca chụp đông riêng đây khi tập cam bao gặp bài nhân sa chỉ thay báo tiên là trong năm bị bỏ phải buồn đi khi xong phai than là khi nông ca bà sao bên ca thay đi và hai chia từ là ca ai nhận bằng hai chun tẹo bỏ nơi bị cào khi nông đã thông mùi tiết rồi sao từ ca cắt đây ca bị năm buồn lúc mình toàn ở tầm này chỉ là rộng tới chẳng và toàn bị ở tầm này chỉ là rộng tới tới ai năm bị bỏ phải buồn đi trong năm bị bỏ phải buồn đi từ là ca kia ai nhận trên từ ca có hai mấy nhẹ tầm đoan bằng bền tập pin nhẹ đôi nguồn thế cứ thay mà nhẹ tiết cứ bảy nhẹ hay được chỗ này hơi cũng tha lời từ bật tê mà răng bồng bất thế bất chi thập tay đôi chi sang gặp pua rồi gặp bất thế thay ấy cả đàm mà sân chơi bất thế nâng miên cho tay sang dài chỉ muốn nâng lịch interpol rồi gặp thay nâng lịch anh đã chết đấy bạn cứ khang bảng cái ai nào để chu để ca tư tu trang bản đa bất thế thằng ao non khốn chung chọc chào đi màu đòn diệt tổ bạn đấy bất sân chơi bất thế thằng ao nó kêu xạ ca chỉ muối cứ thả thì vậy khi chúng ta đôi hình bơi chẳng bằng cả đôi hình bơi chứ chẳng gặp chạp hình bơi chẳng đăng luôn án cái đăng chạp cọt với nhau đó vừa vừa nó vừa ở bờ đại dương sang từ cái bên đang khoanh mỏi với nhá là ngày cả ở đây đứng bên đang lọp mọc luôn này với và chẳng cái và cái đang chập luôn này mình và chẳng cứ nơi về là cái cặp đôi đấy cứ mà nơi nơi khai đó lấy mà chạm nó thiệt ok cọt còn đang thắc trong năm bị bọn thầy bốn này trong năm này cái mà còn đang bạc khai cho bạc rồi bạn là ngày và hay dương vậy trong khai dương rọt chập bị khai cùng ở trong năm dương rọt chập bị khai cùng bốn đó khai đập đi mà màu mòn tiệt đấy màu mòn tiệt chứ nó cắt cái càng gì dân trắng đó bọn cắt trắng màu xua sọc tóc nhóm nên gọi bạc mục nhóm nên xua sọc tóc pin mà nên cắt khăn chụp kia khăn chụp cho mũi nhóm trắng cái cỡ và dùng chung kia mà đón tới bị xa kia bị đi bị nô này mình tới bị ngay bị riêng nâng cả đại tới bị bố nâng ngay dừng bị sau khi phép là lúc xây bộ này nó cực nhóm đặt thiên bọt đi mùi đá cứ thả bọn mình đặt nhóm tự tuôn bàn nó cứ thả mà tôi thấy nó cứ kê do từ bà tế sang cấp bùa nó đặt nhóm tự tuôn bàn từ ngày đến nè do từ bị dụng mình mà bây xa bà chôn oxygen chọp là hốt mình toàn đăng luôn á và cả đã nó đăng luôn cứ kê bà chôn từ sang cấp bùa và kê bà chôn từ sang cấp bùa đăng cảm ơn hôn xa hình nâng trời tọp mà dạng bình tiết mà nhóm ông dung thờ sau khi mà chỉ cầm cả đằng nào mà hôn sai cứ chỉ bắt tay để đi chậm rãi, đây là son đập hiếp, đi chậm rãi cột bị sai, đang con đập hiếp đang mình đi pe đang ca sạc xa, bữa nay hát ấy bạn ấy chơi vô tàu ở tây sang cổ với chơi ngon, mà chơi ngon ấy sầm đại riêng nghĩa, mà cứ thà buồn đang pe chơi đang mà đại nhà nam môi nở mơ tê, sống bay tê hôn sai nó có thể mơ nở tê thay đấy, và sống bay tê mà hình mình hiện nó có từ vì muốn từ phía bao nơi để thay đặt là lấy hiện tới này và lấy hiện tới cái tầng bị hiện đề ca mà cứ nhớ trong cứ ở bộ nó cứ ấp tốc chất pet nó sọc mai nó thế vì ở miền
tổng nợ bắt miền xây ở nơi thế xâm lạch đáng ngày và cứ còn đại chế thật ua tha viết tổng nợ chế thật viết đi kiểm tra đi xây nâng cổ bị sai nâng xong bây giờ bị sai cả xe cám nâng hổ tật tức ôi bây giờ bỏ đọt phương xe phẳng xe phẳng một bàn phóng nâng nhưng từ từ mình dây dàng mách nâng xâm lạch riêng miếng và chứng là với chăm xua rất chăm trong rạp nổ bộ phòng chìa bỏ đây chứng là với đây là cái nạp phạm chìa chung là cổng xe nâng này dây nó đoan thà xoan đập hiếp អរគុណសន្តិភាពអរិជ្ជមរាគ្រូបសាយចឹងក៏ហកជាមែនទេគឺថាតោះសម្បកប្រាក់គេទាំងអស់បើសិនជាវិជាសាស្ត្រជឿនលឿនប៉ុណ្ណឹងហើយបើកម្ពុជានឹងរីកខាងវិជាពេទ្យនឹងរីកចម្រើនមែនយើងមិនបាច់ចាំចំណាយពេលនៅក្នុងសិង្ហបុរីជឿនហោះទៅពីបីម៉ោងទេមែនទេតម្រង់ទៅដល់សិង្ហបុរីអានេះបើសិនជាបន្តនៅមើលជិះស៊ីមើលជិះស៊ីមែនទេណាតែនៅក្នុងក្រុមលើយន្តហោះឯងដូចជាស្អីនៅក្នុងខាងសម្បត្តិមែនខាងសម្បត្តិមិនលឹកសូទៅ
សាច់ពួកដែលប្រមាថមើងងាយខ្មែរដូចជាខាន់សវណ្ណឯហ្នឹងមើងងាយខ្មែរមិនចេះចិញ្ចឹមត្រីស្អីស្អីអូដៀលខ្មែរប្រមាថខ្មែរអញ្ចឹងវាអត់បានងាប់នៅលើទឹកដីខ្មែរណាបាទខ្ញុំត្រូវបងជាពិសេសគឺពួកហ្នឹងតែងតែប្រើភាសាមួយប្រមាថមើងងាយបងប្អូនយើងអ្នកតស៊ូអ្នកសម្ដែងជាតបតៃនៅក្រៅប្រទេសហ្នឹងសិតតែថាងាប់អត់ដីកប់បាទងាប់អត់ដីកប់ប៉ុន្តែទីបំផុតគឺខាន់សវណ្ណនឹងឯងដែលងាប់អត់ដីកប់មានតែពេលដែលងាប់ហ្នឹងគឺអត់មាននៅលើដីខ្មែរទេបាទគឺងាប់នៅក្នុងកប៉ាល់ហោះអញ្ចឹងខ្ញុំក៏មិនចង់ឲ្យការប្រមាថហ្នឹងវាធ្លាក់ទៅលើគ្នាគ្នាខាងហ្នឹងវិញខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ចង់ឲ្យអាពាក្យហ្នឹងវាត្រឡប់ទៅជាអតិពលទៅលើក្រុមគ្រួសារអ្នកខាងហ្នឹងវិញទេប៉ុន្តែយើងគួរតែណែនាំសមាជិកកូនចៅរបស់យើងហ្នឹងឈប់ប្រើភាសាអស់ហ្នឹងពីព្រោះការស្លាប់ហ្នឹងគឺវាមើលអត់ឃើញទេវាមិនទៀងទេអញ្ចឹងការដែលប្រើភាសាប្រមាថថាពួកយើងនៅក្រៅប្រទេសនឹងស្លាប់អត់ដីកប់អីហ្នឹងបាទសូមប្រជុំការប្រើភាសាអស់ហ្នឹងតែពីព្រោះឥឡូវយើងឃើញច្បាស់ហើយគឺម្នាក់គឺបានទទួលផលយ៉ាងតាន់ខំហ្នឹងគឺខាន់សវណ្ណហើយយើងសង្ឃឹមថាវាមិនមានរឿងហ្នឹងទៅដល់ថ្នាក់ដឹកនាំរបស់គណៈបព្វជិជនដូចគ្នាបាទបាទដូចជារឿងបុណ្យរនីអីនេះហើយរឿងសុកអានមួយទៀតក៏អត់ងាប់នៅស្រុកខ្មែរដែរបាទសុកអានមួយទៀតក៏អត់ងាប់ស្រុកខ្មែរដែរសុកអាននិយាយចំទៅងាប់តាំងពីនៅសិង្ហបុរីដែរប៉ុន្តែគេចេះតែយកទៅស្រុកចិនយកទៅអីឲ្យមានហុងស៊ុយមានស្អីស្អីគេរំដល់ថ្ងៃយកខ្មោចចូលមកស្រុកខ្មែរហ្នឹងណាបាទហ្នឹងណាបាទសិតតែពួកដែលធ្វើបាបខ្មែរបំផ្លាញខ្មែរណាគឺពួកហ្នឹងអត់មានងាប់នៅក្នុងទឹកដីខ្មែរទេណាគឺសិតតែងាប់នៅក្រៅប្រទេសងាប់អត់ដីកប់ណាអាហ្នឹងហើយយើងឃើញជាក់ស្ដែងហ្នឹងប្រហែលអ្នកឯងពួកមេដឹកនាំគណៈបព្វប្រជាជនហ្នឹងណាបាទអញ្ចឹងវាដល់ក្នុងកាយើងបាទបាទយើងមិនចាំមេដឹកនាំគណៈបព្វប្រជាជនយើងនិយាយដល់គេហៅថាមេដឹកនាំកម្ពុជាគេស្អីប្រមុខរដ្ឋយើងអីក្នុងករណីនេះបើសិនជាបុណ្យរនីឈឺធ្ងន់ឬមានបញ្ហាណាមួយរហូតដល់បាត់បង់ជីវិតអ្នកដែលសុខជាងគេគឺហ៊ុនសែនមិនមែនប្រជាប្រដ្ឋខ្មែរទេណាអញ្ចឹងសម្ដេចទាំងពីរហេតុអីបានជាខ្ញុំថាហ៊ុនសែនជាអ្នកសុខជាងគេបាទមានយល់ដូចអត់យល់មិនជួយប្រាប់ខ្ញុំប្រាប់ប្រជាពលរដ្ឋផងថាខ្ញុំថាសុខដូចបាទប្រជាពលរដ្ឋខ្មែរគឺសុខទី2ឯងមិនសូវសុខដូចហ៊ុនសែនបើហ៊ុនសែនសុខមុនគេបាទអត់មានយំអត់មានកើតទុកអីទេគឺសុខបាទសុខជាងគេគឺថាឲ្យតាយាយនឹងទៅឲ្យឆាប់ទៅងាប់ឲ្យឆាប់ឲ្យបាត់បាត់ទៅទៅមុខទៅមាត់អញណាណាអញរហូតតែស្រីក្មេងរហូតអីដើរទៅណាតាមនេះមិនបានណាឲ្យតាយាយនឹងទៅបាត់មានមុខវិធីសវណ្ណថាទៅច្បាស់ជាងនេះខ្ញុំថាបងរតនាលើកឡើងមកនឹងអត់មានផុសតាំងទេខ្ញុំមានផុសតាំងខ្ញុំមានផុសតាំងអ្នកផ្សេងប៉ុន្តែមិនហ៊ុនតាំងអ្នកផ្សេងឥឡូវខ្ញុំនឹងចាក់បង្ហាញផុសតាំងនេះឲ្យបងរតនាមើលថាអ្នកណាដែលសុបាយប៉ុន្តែការបត់ដែលលើកបងរតនាលើកឡើងនឹងគឺអាចជាការពិតពីព្រោះគាត់ដឹងពីចរិតរបលរពូចខលខូចមើលអ្នកលក់លេមើលអីលួចមើលអ្នកលក់លេគាត់ថានៅមិននៅចឹងគាត់គាត់ទៅលួចខមមិនជាមួយអ្នកលក់លេអីហ្នឹងគឺថាទៅយកពិលដាក់ពាត់ពីក្រោយពីបិចពិលអីចឹងទៅបាទហើយចឹងទៅឈៀតមកអាមេរិកនេះឆ្លៀតទៀតណាមកជួបសហគមន៍ជួបជុំអ្នកគ្រប់ត្ររបស់ខ្លួនណាឆ្លៀតទៅជួបមិឆារាឆារានោះតតែនេះទេណាឆ្លៀតបានណាហើយខ្ញុំផ្ញើវីដេអូនេះឲ្យបងមើលថានឹងមានគឺមានអ្នកផ្សេងក៏សប្បាយដែរបាទហើយចាំមើលទាំងអស់គ្នាបាទបាទអ្នកណាក៏សប្បាយជាងហ៊ុនសែនហ្មងមើលទៀនទៅដល់ប្រកាសកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គមហ៊ានប្រកាសផឹកវិញ្ញាដាច់មកកេះតឯងបងឥឡូវចាំស្ដាប់មើលបាទក្រុមបន្ទាន់ភ្លាមនៅបន្ទាយប៉ែកកាឡាម៉ែតថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសំលក្ខណ្ឌសម្បត្តិបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VOD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គមបន្ទាន់ភ្លាមនៅបន្ទាយប៉ែកកាឡាម៉ែតដោយបន្ទាន់ដឹងពីអាការៈជំងឺឡើយអង្គមកពេលនេះសុំចិត្តទិញវិញ្ញាបងអុយផឹកម្នាក់ឯងអស់មកកេះអរគុណច្រើនបានតែវាងាប់មែនហ្នឹងសុំចិត្តអត់ចេះផឹកស្រាផឹកដែរអូយយ៉ាស្រីខ្ញុំបងប្រាប់ថាសំឡេងខ្ញុំ
ងថ្លៃវាឈឺវាសុបាយវាបន់ដងថ្លៃវាងប់អាលផឹកប្រយ៉ាណាឃើញវាសិនអញ្ចឹងពួកហ្នឹងណាបើវារស់នៅដោយការចំណែនឈ្នានេះនៅក្នុងពូជវាក្រុមគ្រួសារវាមិនធម្មតាទេបងប្អូនណាបាទនិយាយឡើងដូចនេះគឺថាគេនឹងផឹកឲ្យបាទឲ្យអស់មកកេះណាគេមិនចេះផឹកមិនណាបាទអញ្ចឹងតាមពិតទៅឥឡូវវានៅស្រុកចិនអត់មកទេបាទទៅដើរវាទៅនិយាយឡើងដូចនៅស្រុកចិនខ្ញុំថាមិនបាច់មកវិញនៅហ្នឹងទៅមានបងប្អូនក៏សំណងពោចាក់មសាទៀតមិញចាក់មសាទៀតចឹងបាទនេះថាបានថាសម្ដេចតាឡេក៏សម្ដេចសោកសៀតមែនណាសោកសៀតចាញ់ហ្មងប្រធានការក្របាត់ក្រហមកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទាយពេទ្យកាឡាម៉ាត់នៅថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសម្បត្តិបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VOD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទាយពេទ្យកាឡាម៉ាត់ដោយមិនទាន់ដឹងពីអាការៈជំងឺឡើយអញមកបែនអីសុំចិត្តទិញវិយាមកអង្គុយផឹកម្នាក់ឯងអស់មកកែណាអរគុណច្រើនប្រហែលនឹងវាងាប់មែនហ្នឹងសុំចិត្តអត់ចេះផឹកស្រាំងផឹកដែរមកតែមកមកតែជួយអូមកបបេលើបបេកុំអើយដល់ហើយបបេមាត់ទៅមាត់មកស្រួយឆ្លែងមើលមិនថាជារបស់រតនាទេបាត់នេះគាត់អីគាត់ថាស្រីស្នែខ្ញុំពីកាលនេះខ្ញុំមិនបានស្រីស្នែបូនឡងខ្ញុំទេខ្ញុំមិនបានលួចស្រីស្នែបូនឡងខ្ញុំទេតែសូហ្វីថាឡាំដួយតដើមយកមុខរបស់ TikTok អើឡាំដួយឥឡូវតលេង TikTok លេងអីណាអភីអត់អស់ហើយអភីហ៎គឺចូលគ្រប់ច្រកអស់ហើយវាអូស៊ីគ្រប់ច្រកបាទហើយមាត់អញ្ចឹងកោតតែមួយនោះវាស្រឡាញ់ដែរណាបាទមួយនោះវាតែស្រឡាញ់មិនដឹងចាស់មិនដឹងអីមុខអញ្ចឹងឯងកោតទៅនេះអានោះវាចេះតែស្រឡាញ់និយាយឡើងដូចកើតណាបាទអានោះខ្ញុំមិនបាច់និយាយចំឈ្មោះទេអាមួយនោះបាទកោតទៅទៅរួចណាខ្ញុំអើយចឹងអែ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 មកបាទចន់ចាំខ្ញុំមិនទៅមិនរួចទៅផងអីចន់ចាំបានស្រីមកខ្ញុំគេចេះណាអីមកយាយនេះបបបេទៅមហាត់ចេះនោះហើយយើងយ៉ាងណាយកទៅទៅមួយចឹងយ៉ាហ្នឹងចឹងបានថាចាំញូវាងខ្ញុំដាក់ទៅ Messenger បាទបងប្អូនយើងនិយាយចំហ្នឹងនិយាយចំក្នុងនាមយើងជាអ្នក live show ក្នុងមានបងប្អូនប្រជាប្រិយមើលច្រើនមិនមែនជាការយករឿងគេកាត់ទុកមកសោយសបាយលេខសោយយាយទេបងប្អូនប៉ុន្តែយើងត្រូវតែយល់យើងត្រូវតែយល់ថានៅក្នុងប្រទេសកម្ពុជាយើងតើបងប្អូនប្រជាប្រដ្ឋខ្មែរយើងគិតរស់នៅក្នុងរបបនឹងតើវេទនីប៉ុណ្ណាតើជីវិតរបស់ពួកគាត់គេធ្វើបាបខ្លាំងប៉ុណ្ណាប៉ុន្តែអ្នកខ្លះដែលគិតមិនយល់មានតែខ្មែរមួយចំនួនគិតមិនយល់បងប្អូនគឺសោកស្ដាយគឺចូលរួមរំលែកទុកជាមួយក្រុមគ្រួសារអីបើសិនជាមានឬកើតឡើងវិញអានេះខ្ញុំនិយាយដល់ពេលអ្នកដែលមានជំងឺឲ្យចូលពេទ្យអញ្ចឹងណាប៉ុន្តែយើងត្រូវបែងចែកថាបើសិនជាមនុស្សនឹងជាមនុស្សម្នាក់ដែលធ្វើឲ្យគេស្រឡាញ់ពេញចិត្តធ្វើឲ្យប្រទេសជាតិប្រជាប្រដ្ឋទាំងមូលដែលរស់ដោយសុខសប្បាយនៅក្នុងការដឹកនាំរបស់ក្រុមគ្រួសារហ្នឹងខ្ញុំជឿថាគេកើតទុកច្រើនណាស់គេទុកសោកគេជួយរំលែកទុកច្រើនណាស់ប៉ុន្តែដំណាក់កាលនេះបើមនុស្សដែលចង្រៃខូខើអញ្ចឹងខ្ញុំជឿថាបងប្អូនប្រជាប្រដ្ឋខ្មែរសប្ដងនេះដូចយាយមិញអញ្ចឹងដូចយាយមិញអញ្ចឹងគេនឹងពេញវាមកកេះផឹកម្នាក់ឯងតោះលីហ្នឹងហើយរស់គេស្អប់ងាប់គេអនិយាយចំទៅណាពុកនឹងនិយាយចំទៅបាទយើងមើលឧទាហរណ៍ថាសំបីតាអ្នកស្រីស្រីពិសិដ្ឋពាលកាគេយើងរោគិតកោមិនតបានឃើញហ្នឹងអត់មានរោយុទ្ធធរអីណាហេតុអីឬអីយើងទៅឈឺចិត្តយើងទៅកើតទុកអីជាមួយនឹងក្រុមគូសាគិតកោហ្នឹងអានេះខ្ញុំអ្វីដែលខ្ញុំមើលឃើញហ្នឹងមើលចំពោះប្រជាជនសាមញ្ញអីអ្នកដែលធ្វើល្អខ្ញុំសោកស្ដាយខ្ញុំចូលរួមលីទុកដល់ពេលអ្នកដែលប្រព្រឹត្តខុសបាបជីវិតប្រជាប្រដ្ឋខ្មែរយើងគេខ្ញុំដូចជាអាចចូលរួមរំលែកទុកបាននេះពីប្រជាប្រដ្ឋខ្មែរយើងកើតទុកខ្លាំងណាស់ជាងនឹងឆ្ងាយណាស់បាទដែលរោគទុកដែលគេបាត់បង់ក្រុមគ្រួសារដែលធ្វើបាបក្រុមគ្រួសារគេឲ្យបែកបាក់សម្លាប់ម្ដាយគេសម្លាប់បងគេប្អូនគេពេញដល់ហ្នឹងហើយតើក្រុមគ្រួសារគេកើតទុកប៉ុណ្ណាបាទកើតទុកនេះទីមហាកើតទុកហើយសម្ដេចរាមាអើយបាទថារំដោះគេចេញពីខ្មែរក្រហមមកមិនមានរំដោះឯណាយកមកសម្លាប់ខ្មែរយើងបន្តក5ហ្នឹងអស់ជាង500,000នាក់ក្រោមស្នាដៃហ៊ុនសែនហ្នឹងមិនមែនក្រោមស្នាដៃលោកតាប៉ែនសវណ្ណទេគឺក្រោមស្នាដៃហ៊ុនសែនហ្នឹងបាទអញ្ចឹងបន្តវាលវិឃាតមកទល់នឹងសប្ដាហ៍ថ្ងៃនេះគឺរបបខ្មែរក្រហមនឹងដដែលហ្នឹងគឺគ្រាន់តែវាបដូរតែមេដឹកនាំទេបាទគឺអាគណៈបកប្រជាជនហ្នឹងគឺគណៈបកយួនបង្កើតមកហ្នឹងគឺឈ្មោះវាអត់មានបោះបង់ចោលទេវារក្សាមកតដែលហ្នឹងគ្រាន់តែដូរក្បាលម៉ាស៊ីនដឹកនាំទេបាទសារធាតុពិតហ្នឹងគឺជាសារធាតុបាទ
បកគុំនេះយួនហើយខ្មែរក្រហមហ្នឹងហើយបាទគឺមកទល់សំសពថ្ងៃហ្នឹងបាទហ្នឹងហើយបាទយើងយើងមិនមែនថានេះទេយើងយកប្រធានបទហ្នឹងមិនមែនថាយកមកជជែកដើម្បីលេងសើចសប្បាយទេនិយាយចំទៅណាតាមពិតទៅយើងគាត់ថាបុគ្គលសាធារណៈនិយាយចំទៅគឺការដែលគេយកមកយើងចេះវិញយើងប្រៀបធៀបមកលោកជុនច័ន្ទបុត្រវិញនៅពេលដែលលោកជុនច័ន្ទបុត្រសម្រាប់ក្នុងមន្ទីរពេទ្យព្យាបាលតើពួកគណៈបព្វជិជនគេធ្វើយ៉ាងម៉េចដាក់លោកច័ន្ទបុត្រគេសត្វតែសេះអសដាក់ OIP យើងមានន័យដូចស្អាតហ្នឹងដាក់រូបភាពគាត់ពួកវាប្រហោះពេញអាហ្នឹងដើម្បីបំស្រន់ឲ្យលោកជុនច័ន្ទបុត្រស្បាត់បងជីវិតហើយអំពី OIP ហ្នឹងយើងដឹងហើយបងប្អូនទាំងអស់គ្នាគឺ Rest in Peace មែនទេបាទបាទគឺពាក្យថាយើងហើយយើងចង់និយាយថាតើបានដល់សុខភាពអុកយោបាទបាទអានេះតើពួកគេតើឆ្លើយយ៉ាងណាតើឆ្លើយយ៉ាងណាហើយធ្វើមកលើខ្ញុំមកធ្វើមកលើអីយើងមកខ្ញុំសួរតែនេះខ្ញុំអត់មាននេះទេខ្ញុំបាទវាធ្វើមកលើខ្ញុំឃើញខ្ញុំឈឺអីវាកាត់រូបខ្ញុំតែខ្ញុំប្រហោះនឹងយកទៅប្រមាថការទៀតនេះខ្ញុំក៏មិនទៅខឹងមិនទៅអីទេបាទនិយាយចំទៅខ្ញុំអត់មានទៅបាទនេះទេពីព្រោះវាធម្មតាជារកពួកហ្នឹងវាតែប៉ុណ្្នឹងឯងបាទវាតែពួកហ្នឹងប៉ុណ្្នឹងឯងយើងមិនបាច់បាទហើយដល់ពេលយើងប្រមាថដល់គេយើងឥឡូវវាមិនធ្លាក់ដល់គេធ្លាក់ទៅលើខ្លួនឯងវិញឥឡូវគិតយ៉ាងម៉េចឥឡូវទៅតាមលើបើគេលើពួកវាវិញបាទហើយអញ្ចឹងវាយករូបភាពលោកជុនច័ន្ទបុត្រនេះមកដើម្បីបន្លប់ការឈឺរបស់ហ៊ុនរបស់ប៊ុនរ៉ានីហ្នឹងនិយាយចំទៅវាយកដើម្បីបង្វែងដានទៅណាកុំឲ្យប្រជាប្រដ្ឋនៅក្នុងប្រទេសហ្នឹងចាប់អារម្មណ៍មានការជ្រួលច្របល់អីអញ្ចឹងណាបាទអញ្ចឹងពួកពេលនេះជួបផ្ទៃក្នុងគណៈបកប្រជាជនកំពុងរក្សាភាពស្ងៀមស្ងាត់មែនតើសំបីតែសាជូនពោសំបីតែទៅសួរសុខទុក្ខយ៉ាងណាគឺអត់មានទាំងអស់គឺនៅក្នុងគណៈពេលនេះពួកផ្ទៃក្នុងគណៈបកប្រជាជនណាវារក្សាភាពស្ងៀមស្ងាត់បាទនៅក្នុងមិនចឹងទេបងខ្ញុំបានឃើញសារខមមិនរបស់លីហុងគេបាននិយាយថាបើរឿងនឹងពិតមែនគឺខ្ញុំចូលរួមសោកស្ដាយផងអញ្ចឹងមានន័យថារឿងនឹងការពិតមែនលីហុងដឹងថានិយាយទាំងប្រហែលជាគាត់ទៅកម្មសុខតិភពហ្នឹងបានតែលីហុងនិយាយចឹងលីហុងផុសមែនឬមួយក៏យ៉ាងម៉េចលីហុងផុសមែនលីហុងគាត់ account លីហុងហ្នឹងខ្ញុំមិនច្បាស់ថា account ផ្លៃខ្លាយឬក៏ប៉ុន្តែហ្នឹងប៉ុន្តែឈ្មោះលីហុងហ្នឹងដែរបាទបើលីហុងធ្វើអញ្ចឹងមានន័យថាប្រមាថទៅដល់តកូលហ៊ុននិយាយពីព្រោះលីហុងគាត់ខ្សែខាងជាស៊ីមខ្សែខាងហេងសំរិនបាទមានន័យថាខ្សែខាងហេងសំរិនហ្នឹងត្រូវបានគេផ្អឹបអត់ឲ្យមានតំណែងអត់មានឲ្យតួនាទីអីអីបនស័កអីអញ្ចឹងណាអត់បានលៀបសការៈអីគេអញ្ចឹងណាអញ្ចឹងក៏លីហុងហ្នឹងធ្វើការប្រហោះប្រមាថនៅខាងតកូលហ៊ុនណាបាទណាបាទបើនេះជាពលវិទ្យាចូលរួមអលោះអនឡាញនឹងជួយលេខទុកជាមួយក្រុមឧស្សាហ៍សពគេណាលីហុងប្រកាសទៅបាទហ្នឹងហើយលីហុងហ្នឹងវាគណៈបកប្រជាជនដែរប៉ុន្តែវាមាននិន្នាការខាងហេងសំរិនលោកតាហេងសំរិនបាទខ្សែខាងលោកតាហេងសំរិនតែគេត្រូវបានគេធីបចោលធីបដូចបៀអញ្ចឹងណាវាអត់មានអីមានមុខមានមាត់អីទេបាទគេអត់មានឲ្យតម្លៃអីទេអញ្ចឹងគឺលីហុងនេះបានយកមកផុសនេះអរគុណអញ្ចឹងគឺថានឹងមានបញ្ហាហើយបើសិនជាលីហុងធ្វើបែបនេះមែនណាបាទគេនឹងចាប់ការតាមការបង្ហោះរបស់គាត់នេះក៏មិនមែនជាការនេះដែរបាទបាទមិនប្រមាទទេគឺគាត់ក្នុងលក្ខណៈគោរពតែប៉ុណ្ណេះក៏លោកគាត់ដឹងព័ត៌មានគាត់ដឹងវាជាព័ត៌មានពិតហើយអញ្ចឹងទៅគាត់ចង់និយាយថាយកចិត្តមេបានមុនគេអញ្ចឹងគាត់បង្ហោះមុនគេណាហើយគេនឹងថាព័ត៌មានយើងពិតជាលេងគឺចង់លាក់នៅឡើយបាទគេលាក់តាមពិតទៅវាមានបញ្ហាធ្ងន់គេមិនតន់ឲ្យខ្ចោខ្ចាយមែនទេបងប្អូនចាំមើលតែគេលាងផ្លូវនិយាយចំណាបើសិនគេលៀងម្ដងផ្លូវមានឯករាជ្យអាហ្នឹងគឺហ្នឹងហើយបើគេលៀងគេបោសសម្អាតកាត់មែកឈើមែកអីណាបាទអាហ្នឹងគឺរឿងហ្នឹងគឺជាការប៉ះទេពីព្រោះកាលម្ដាយរបស់ប៊ុនរ៉ានីប៊ុនយាយហ្នឹងគឺថាគេលៀងផ្លូវតាំងពីមានឯករាជ្យកំពុងរហូតដល់កំពុងចាមណាបាទលៀងផ្លូវណាបាញ់ទឹកលៀងបាទទៅចំណាយលុយអីអីអញ្ចឹងអីលៀងអញ្ចឹងណាតែឃើញលៀងផ្លូវលៀងអីអាហ្នឹងទៅហើយគឺអត់នៅទេបាទអាហ្នឹងអ្នកនៅចិត្តមានឯករាជ្យហើយការឈឺហ្នឹងសម្ដេចទាំងពីរដឹងហ៎បើសិនជានៅប្រទេសទួលកសាំងបើនៅអាផ្ទះចាស់ហ្នឹងនិយាយថានៅផ្ទះចាស់គឺនឹងពិបាកយកមកសង្គ្រោះបន្តនៅកាឡាម៉ែតអត់តនេះនេះយកមកនៅវិមានឯករាជ្យនេះវាចិត្តកាឡាម៉ែតណាបើចិត្តកាឡាម៉ែតគឺយកមកអត់តពេលវេលាបើសិនជានៅទួលកសាំងវាស្ទះផ្លូវស្ទះចរាចរណ៍អីផងគឺថានឹងមានបញ្ហាធ្ងន់ហើយបាទអញ្ចឹងដល់ថ្ងៃនេះគឺហ៊ុនសែនហ្នឹងមកនៅផ្ទះនៅពីមានឯករាជ្យហ្នឹងគឺខ្ញុំបាននិយាយប្រមាណដងបងប្អូនត្រូវចាំថាផ្ទះនៅទួលកសាំងហ្នឹងគឺឲ្យអាហ៊ុនម៉ាណែតនៅបាទឲ្យអាហ៊ុនម៉ាណែតនៅផ្ទះហ្នឹងណាបាទហើយដូចគឺខ្ញុំធ្លាប់នេះចឹងបាទអាហ៊ុនម៉ាណែតនៅគឺឥឡូវហ្នឹងនៅក្នុងប្រទេសទួលកសាំងហ្នឹងវាបដូរទាំងអស់បាទនៅក្នុងបាទនៅក្នុងទួលនៅប្រទេសទួលកសាំងវាបដូរទាំងអស់វាកន្លែងពីមុនវាមាន
វាមានទាហានមានប៉ូលីសមាន PM មានកងអនុសេនាតូចវរៈសេនាតូចវរៈសេនាអីវរៈអាកាសកងការពារអាកាសអីនៅក្នុងប្រទេសទូទាំងមួយនោះប៉ុន្តែឥឡូវត្រូវបានវាដកចេញទាំងអស់វាដកចេញទាំងអស់បាទហើយជំនួសមកវិញគឺមនុស្សថ្មីទាំងអស់បាទមនុស្សថ្មីទាំងអស់បាទនិយាយចំដូចថាអង្គរៈថ្មីដែលវារើស111នាក់ណាបាទសម្ដេចរាជមេធាបតីបីសាយប្រុសក៏គាត់បានផ្លប់សាយដែររឿងហ៊ុនម៉ាណែតរើសអង្គរៈថ្មីគឺ111នាក់បាទអបោះឪវាអាចាស់ហ្នឹងក៏វាផ្លាស់បដូរចោលទាំងអស់ទាំងអាចាស់ទាំងអាថ្មីអីហ្នឹងដូរចោលទាំងអស់វាអត់ទុកទេដោយសារអីដោយសារវាភ័យវាអត់ទុកចិត្តទៅលើអង្គរៈចាស់ណាពីព្រោះខ្ញុំផ្លប់បាននិយាយគឺថាពួកអាមេដឹកនាំអាក្រក់មេដឹកនាំខូចវាតែងតែងាប់ដោយសារអង្គរៈណាដូចជាGaddafi ដូចជាអីអញ្ចឹងអីណាវាច្រើនតែងាប់ដោយសារអង្គរៈអញ្ចឹងបានវាដូរចោលអង្គរៈដូរចោលទាំងអស់វាដាក់មកវិញរើសថ្មី111នាក់111នាក់ហ្នឹងគឺពាក់កណ្ដាលនៃចំនួនអង្គរៈថ្មីហ្នឹងគឺយួនសុតអត់មានខ្មែរទេយួនសុតហើយបើមានខ្មែរគឺខ្មែរហ្នឹងសិតតែជាក្មេងកំព្រាអត់មានដឹងតែម៉ែឪនៅណាទេអាហ្នឹងសិតតែពួកដែលចិត្តដាច់មែនតើយកទៅប្រហាត់នៅស្រុកយួនទាំងអស់បាទអង្គរៈដែលថ្មីហ្នឹងគឺអង្គរៈនឹងសិតតែពួកឆៅឆៅដៃឆៅទាំងអស់បាទសិតតែក្មេងៗទេអត់មានអាយុ40អីទេគឺតែ30អីក្នុង30អីហ្នឹងចុះទេបាទអង្គរៈថ្មីរបស់អូនម៉ាណែតហ្នឹងបាទអញ្ចឹងវាភ័យណាស់វាភ័យខ្លាចណាស់អញ្ចឹងបានជាវារើសអង្គរៈថ្មីបាទវារើសអង្គរៈថ្មីបាទនឹងអានឹងខ្ញុំនិយាយពីរឿងនៅទួលកសាំងបាទទួលកសាំងបងប្អូនអ្នកនៅទួលកសាំងដឹងហើយឥឡូវនេះគឺប្រងជើងការ24លើ24ម៉ោងនៅប្រទីទួលកសាំងហ្នឹងគឺថាបាទគឺអត់មានអ្នកណាចេញចូលអីដូចជំនាន់ហ៊ុនសែនទេនិយាយចំទៅគឺថាអត់មានទេទីពួកអាណាចោះចូលអីទៅអាណាសុំជួបអីចោះទៅទួលកសាំងគឺអត់មានទេអត់មានដូចជំនាន់ហ៊ុនសែនចូលទៅអូយពួកអស់ហ្នឹងទៅថ្វាយអង្គមទៅអីនៅផ្ទះហ៊ុនសែនទួលកសាំងជំនាន់អាណាក្នេះអត់មានឲ្យអ្នកណាចូលអីទៅអស់បាទនៅប្រទេសទួលកសាំងហ្នឹងមកសូម្បីតែក្រុមគ្រួសារបងប្អូនវាមួយចំនួនក៏មិនអនុញ្ញាតឲ្យចូលដែរបាទព្រោះបាទវារាសាវាប្រយ័ត្នប្រយែងវាសុវត្ថិភាពវាខ្លាំងណាស់បាទវាអត់ទុកចិត្តបាទជាពិសេសគឺអហ៊ុនម៉ាណីហ្នឹងដែរម្ដងពីព្រោះអហ៊ុនម៉ាណីមានមហិច្ឆតាចង់ធ្វើជានាយករដ្ឋមន្ត្រីដែរវាដណ្ដើមគ្នាដែរពីព្រោះឪផ្សេងគ្នាពីអ្នកហ្នឹងមិនមែនកូនហ៊ុនសែនទេឪផ្សេងគ្នាបាទណាមុនដល់នេះចង់ឲ្យអាគ្នីហ្នឹងឡើងធ្វើនាយករដ្ឋមន្ត្រីណាមិនអាម៉ាណែទេណាបាទគឺបែកភាពនាយករដ្ឋមន្ត្រីគឺអហ៊ុនម៉ាណីហ៊ុនសែនគឺឲ្យអាហ៊ុនម៉ាណីដើរតាមហ៊ុនសែនយូរមកហើយបរិញ្ញាហ្នឹងឲ្យចេះធ្វើការយូរប៉ុន្តែអាហ្នឹងវាចោលសៀតវាចេះតែខាងកាគេចេះតែខាងខំវាអត់ចេះរឿងធ្វើការងារទេអាហ្នឹងបើដាក់បានស្រីចោលកតាបអើវាណាឲ្យតែឃើញស្រីស្អាតបោះអាកតាបអើវាចោលអាអើនោះបាទអានេះវាកាត់ដោយអើក្រៅខោវិញមែនណាវាកាត់ដូចគ្នាហ្នឹងមិនចោះសជាហ្មងវាកាត់ចរិតកាត់ដូចគ្នាដូចគ្នាអញ្ចឹងបាទពូចពូចហ្នឹងនិយាយពីអាប្រុសហ្នឹងគឺនិយាយពីស្រីហ្នឹងទៅឲ្យបិស្រីហ្នឹងរៀបប្រុសរាប់ភ្លេចអញ្ចឹងទៅបាទវាកាត់គ្នាវាកាត់អញ្ចឹងណាបាទណាណាអព្យាក្រិតនឹងសច្ចៈធម៌គាត់ថាពូនិយាយត្រូវគឺមានភាពស្ងប់ស្ងាត់បាទស្ងប់ស្ងាត់បាទហ្នឹងហើយអាហ្នឹងខ្ញុំបងជុនតាក៏សួរ How about the old frog បាទលោកពូជុនតាបាទអូប្រាប់ថាគេអាហ៊ីងមិនហៀងហ្នឹងអូប្រាប់ហ៊ីងមិនហៀងហ៊ីងមិនហៀងហ្នឹងអាហ៊ុនម៉ាណែតអត់ប្រើទេឥឡូវនោះបាទក៏ត្រេងក៏ត្រាងក៏ត្រេងក៏ត្រាងដើរតែចង់រួចហើយបាទហើយមេអង្គរៈគេមិនត្រូវការមេអង្គរៈរបៀបហ្នឹងដើម្បីយកមកធ្វើការការពារសុខភាពទេអាខ្នាតវាលេងប្រើហើយគឺបាទអឺហ៊ីងមិនហៀងឥឡូវហ្នឹងគឺកំពុងតែវក់វីជាមួយក្រុមម៉ាក់ឆាចិនបាទក្រុមម៉ាក់ឆាចិនរឿងអាភៀនរឿងអីហ្នឹងណាបាទរឿងរុស្ស៊ីអាភៀនរឿងរុស្ស៊ីអីហ្នឹងបាទអានឹងគឺរឿងអភិរិយនេះខ្ញុំនឹងមកបន្តនៅប្រធានបទទី2ខ្ញុំនិយាយថាគ្រឿងញៀនចាប់បានគាត់រយៈពេលមួយសប្តាហ៍ដើមខែ1ចូលមកមួយសប្តាហ៍ចាប់បានជាង3តោនគ្រឿងញៀនបាទខ្ញុំសួរថាគ្រឿងញៀនចាប់បានយកទៅណាបាទយកទៅណាបងប្អូនអត់ដឹងទេគេអត់មានយកទៅដុតបំផ្លាញយកទៅកំទេចចោលយកទៅអីទៅណាទេគឺចាប់បានហ្នឹងគឺយកទៅលក់បន្តទៅទៀតយកទៅលក់បន្តទៀតបងប្អូនត្រូវដឹងថាខែអីបានជាគេដកកែកម្យ៉ាងចោលដកកែកម្យ៉ាងពីអបអរដ្ឋមន្ត្រីហើយជាប្រធានអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនហេតុអីបានជាគេដកកែកម្យ៉ាងចោលឲ្យទៅប្រឈរជើងនៅរដ្ឋសភាដូចអាខៀវកញ្ញរិទ្ធអាវីស្គីអាវីស្គីគាត់ថ្ងៃគេប្រឈរជើងនៅសភាទេបាទហើយនឹងសរសេរដ្រាម៉ានៅក្នុង Facebook នៅខៀវកញ្ញរិទ្ធអាវីស្គីណាអានគេឲ្យទៅអង្គុយចាំលើកដៃចាំអីនឹងអត់ប៉ុណ្ណឹងទេស៊ីប្រាក់ខែតែប៉ុណ្ណឹងទេណាគេដកកែកម្យ៉ាងចោលដោយសារកែកម្យ៉ាងនឹងគាត់ធ្វើការមកចត់ញ៉ៃចំមនុស្សដែលមានមនសិការជាតិគិតគូររឿងពីប្រទេសជាតិកាលគាត់កាន់នៅគឺជាអគ្គកងយុទ្ធពលខេមរៈភូមិវិញណាបាទកាន់នៅខាងនោះគឺថាកងតបគឺស្ដាប់បញ្ជាកែកម្យ៉ាងទាំងអស់គឺគោរពស្រឡាញ់កែកម្យ៉ាងគឺមនុស្សគាត់ស្មោះត្រង់ជាតិគាត់ស្រឡាញ់គាត់គិតពីបរិភពទឹកដីគិតពីសុខទុក្ខកងកម្លាំងប្រវត្តិអីគឺថាកងកម្លាំងប្រវត្តិបាក់ស្រឡាញ់កែកម្យ៉ាងបាទភ្លុកទឹកភ្លុកដីគេរត់នោះគឺចឹងគេដកគាត់ចេញដកចេញបាទគេអត់ទុកទេมันបានធ្វើទៅដល់រដ្ឋលេខាធិការឬក៏រដ្ឋមន្ត្រីផងព្រមតែបាទ
អគ្គបាទតាមតែអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិបិណ្ឌហ្នឹងបាទណាអញ្ចឹងគឺគាត់បានធ្វើស្នាដៃច្រើនណាបងប្អូនបានស្គាល់កែកម្យ៉ាងហើយគាត់មកប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនទៀតគាត់ចាប់បានគ្រឿងញៀនមិនរាប់តោនអញ្ចឹងឯងជំនាន់កែកម្យ៉ាងធ្វើបាទយ៉ាងច្រើន1គីឡូឬក៏5គីឡូអីអស់1គីឡូអីហ្នឹងអស់ហើយហើយចាប់បានគឺកែកម្យ៉ាងយកដុតចោលបើកើតបាទអត់ទុកទេចាប់បានគឺបាទបើកើតគណៈកម្មការដុតបំផ្លាញចោលបាទអត់អត់ទេមកទល់ជំនាន់ក្រោយនេះគឺអត់មានទេចាប់បានយកទៅបន្តលក់បន្តឲ្យអ្នកណាលក់បន្តគឺអាហ៊ុនតូហ្នឹងហើយនឹងម៉ងរាធីហ្នឹងគេអ្នកចែកចាយបន្តបាទគ្រឿងញៀនហ្នឹងជាមួយនឹងអាម៉ាក់ជីតូម៉ាក់ជីតូនៅក្រសួងហាផ្ទៃហ្នឹងហើយជំរាបព័ត៌មានដល់បងប្អូនមួយទៀតផងដែរខៀវសុភ័ក្រដែលជារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងហាផ្ទៃហ្នឹងត្រូវបានសសខាដកដកក្បត់ចោលហើយនិយាយចំដកលែងឲ្យនាំពាក្យក្រសួងហាផ្ទៃហើយអានាំពាក្យមូលប្រកាច់នៅក្រសួងហាផ្ទៃដែលបងប្អូនយើងថាអាហ្នឹងជាធ្វើបាបប្រឆាំងមែនតើណាមួយខៀវសុភ័ក្រហ្នឹងណាបាទគេដាក់ចំនួនថ្មីហើយគឺសសខាដាក់ចំនួនថ្មីហើយគឺអាខៀវសុភ័ក្រហ្នឹងត្រូវបានដកចោលហើយណាហ្នឹងនៅក្រសួងមហាផ្ទៃអញ្ចឹងកែកម្យ៉ាងនេះគាត់ធ្វើការមកចត់ណាបាទរឿងគ្រឿងញៀននេះគាត់បាទឥឡូវនេះដកគាត់បាទពីអបអនយុត្តិរដ្ឋមន្ត្រីពីប្រធានអាជ្ញាធរឲ្យដកអស់ហ្មងតំណែងគាត់ហ្នឹងមកឲ្យឈរមកត្រឹមតែជាសមាជិករដ្ឋសភាបាទនៅក្នុងអាណត្តិអាហ៊ុនម៉ាណែតនេះបាទអញ្ចឹងបាទនៅក្នុងរឿងបញ្ហាហ្នឹងគឺបន្តមករឿងគ្រឿងញៀនហ្នឹងតាមពិតមិនតាន់និយាយអស់រឿងការឈឺរបស់មុនរនីហ៊ុនសែននឹងយើងមិនតាន់ចប់ធានបទទី1ណាតែតើនឹងមានសាច់រឿងទៅបន្តទៀតទៅដល់ណាដល់ណាខ្ញុំនឹងអាប់ដេតព័ត៌មានពីព្រោះតែយើងមានចារកម្មមួយចំនួនផងដែរដែលកំពុងធ្វើការហ្នឹងគេនឹងផ្ដល់ព័ត៌មានឲ្យយើងណាមិនដែរអ្នកឯងមានចារកម្មនៅក្នុងបកប្រឆាំងខ្ញុំក៏មានចារកម្មនៅក្នុងគណៈកម្មាធិការដែរបាទមិនមែនថាអ្នកឯងចេះតែអ្នកឯងទេបាទណាមិនមែនអ្នកឯងចេះតែឯងទេអ្នកឯងមានអ្នកឯងប្រកបនៅក្នុងគណៈបកប្រឆាំងខ្ញុំក៏មានមនុស្សរបស់ខ្ញុំប្រកបនៅចិត្តអ្នកឯងបាទអាហ្នឹងគឺគេនឹងផ្ដល់ព័ត៌មានឲ្យមកយើងនឹងប្រហែលខ្ញុំបាទនឹងយកមកបកស្រាយបាទអត់មានទុកទេបាទពីព្រោះរឿងតកូលហូតនេះដាច់ខាតហើយខ្ញុំបាទគឺខ្ញុំនឹងមិនអត់អោតឲ្យបានពីព្រោះខ្ញុំក៏រងគ្រោះដោយសារក្រុមគ្រួសារតកូលហូតនឹងដែរមិនមែនទេអត់ទេបាទគឺសិតតែមានផលប៉ះពាល់បាទអញ្ចឹងបានខ្ញុំមានការឈឺចាប់ចំនួនបងប្អូនយើងនៅក្នុងស្រុកសពថ្ងៃនេះដែលគាត់ធ្វើអីមិនបាននិយាយអីមិនបានសប្ដាហ៍ថ្ងៃនេះបាទមួយម្នាក់ចង់កាំងបេះដូងហើយកាន់តែទូរស័ព្ទនឹងអត់មានបានសរសេរអីគាត់មានគំនិតម្នាក់ស្កាច្រើនណាស់នៅក្នុងស្រុកខ្មែរហ្នឹងបាទគាត់នេះណាតាំងទ្រូងមែនតើនៅក្នុងស្រុកខ្មែរហ្នឹងសរសេរអីមិនបានសរសេរអីមិនបានបាទណាហើយអញ្ចឹងបានពួកយើងនៅក្រៅប្រទេសហ្នឹងយើងចេះតែមានឱកាសយើងចេះតែស្រែកយើងចេះតែនិយាយទៅបាទដើម្បីជួយពួកគាត់នៅក្នុងស្រុកណាបាទនឹងខ្ញុំមានប៉ុណ្ណឹងទុកឱកាសជួយសម្ដេចទាំងពីរបាទមានប្រសាផងបាទសុំជើញមានអីផ្សេងចង់និយាយអីសុំជើញលើកទៅបាទហើយបងប្អូនមានជាសំណួរអីអាចសួរមកមកកាន់ខ្ញុំមកក៏បានដែរបងប្អូនដែលកំពុងតាមទស្សនាណាបាទខ្ញុំចង់ជម្រាបប្រាប់បងប្អូនចឹងថាអ្វីដែលយើងយកមកចាក់ផ្សាយនេះគឺយើងគ្រាន់តែចង់រំលឹកទៅដល់ក្រុមគ្រួសារតកូលហ៊ុនទេថាសូមកុំប្រមាថជីវិតអ្នកដទៃបាទបាទជាពិសេសពួកនេះមិនមែនត្រឹមតែប្រមាថជីវិតគេទេថែមទាំងបំពានជីវិតគេអស់ជាច្រើនអ្នកខ្លះប្រព្រឹត្តគ្រួសារអ្នកខ្លះឪពុកម្ដាយជាប់ទោសឬក៏កូនជាប់ទោសឪពុកស្លាប់មិនបានទៅចូលរួមពិធីបុណ្យសពហើយពួកគាត់ទាំងនោះគឺគ្មានទោសទេបងបើសិនជាថាគាត់មានទោសអក្រិតដូចជាចាប់ចម្រិតឬក៏ធ្វើបាបអ្នកណានោះអានឹងជារឿងករណីបាត់មើលជំរាបសួរបងជួនថាគាត់បាទតែខ្ញុំបានជួនពរបងពេលដែលបងមានសុខភាពបងប្អូនក៏មេសសេជទៅរំខានបងដែលបងកំពុងតែសម្រាប់ព្យាបាលរោគមហារីកណាបងអូនក៏បានសាទទៅសួរសុខទុក្ខបងហើយបងក៏បានឆ្លើយតបហើយបងអូនបានដាក់ជូនពរបងនៅទូរទស្សន៍អ្នកសកាខ្មែរក៏ដូចជា Facebook របស់ខ្ញុំហើយក៏បងប្អូនយើងនឹងក៏បានចែកចាយជូនពរបងនោះគឺថាជាច្រើនមែនតើបាទដែលខ្ញុំមិនជាមោទនភាពអីទេគឺថាខ្ញុំជាអ្នកចាប់ដើមមុនដំបូងគេបំផុតដោយសារនឹកបងពេកវត្តមានបងគឺថាគឺបាទអញ្ចឹងទៅក៏សំឡេងអ្នកសំលេងចង់ដឹងពីសុខទុក្ខបងអញ្ចឹងក៏ឆាទៅសួរសុខទុក្ខបងអញ្ចឹងណាបងឥឡូវគឺបងអូនហើយនៅក្រុមការងារហ្នឹងសบายចិត្តសบายរីករាយឃើញបងវិលមកវិញមានសុខភាពនិងប្រសើរច្រើនមែនតើណាបាទបាទគឺកាន់តែបាទសบายរីករាយបងអូនយើងកំពុងតាមដានទស្សនានេះគឺបងជនច័ន្ទវត្តកំពុងតែមានវត្តមានមើលជាមួយបងប្អូននៅទីនេះដែរណាបាទហើយបងពាក់ព័ន្ធទៅនឹងក្រុមគ្រូសាគណៈបព្វជិជនបានបង្ហោះការប្រមាថប្រមាថមកលើបងនោះខ្ញុំបានវីដេអូមួយចង់ចាក់មួយសារទៀតឲ្យបងប្អូនមើលដោយសារមុននេះយើងចាក់ពីរដងហើយហើយឥឡូវបងទើបទៅជួមើលឥឡូវខ្ញុំចាក់វីដេអូនោះមួយសារទៀតហើយបងទស្សនាវីដេអូសូមបងទប់អារម្មណ៍បាទសូមបងទប់អារម្មណ៍បាទ
តែគាត់បានមើលរួចហើយក៏មិនដឹងអាចាំសិនគេលើកថាឥឡូវខ្ញុំចាក់ភាសាទៀតសិនបាទខ្ញុំនឹងឈឺក៏គេប្រមាថខ្ញុំដែរបងជនច័ន្ទវត្តអើយត្រូវបានខំកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទីពេទ្យកាឡាម៉ាតនៅថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសម្បត្តិបញ្ជាក់ឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទីពេទ្យកាឡាម៉ាតដោយមិនទាន់ដឹងពីអាការៈជំងឺឡើយអត់ចេះផឹកស្រាផឹកដែរណ៎អូយត្រៀមមើលខ្ញុំបងប្រាប់ថាអូខេតែមិនសើចបងជួយចាត់បត់គាត់មើលទៅក៏សើចគាត់អត់សណ្ដាយគាត់ដែរបាទអ្នកណាត្រៀមឆ្លាញ់ស្រីមុំបងបងសើចបងមិនសើចបងយកចាំគាត់ប្រកាសជាស្គាល់ហើយនិយាយមិញគេឲ្យនិយាយលំដួយលំដួយណាខ្ញុំប្រាប់ថាជាគាត់បានដឹងព័ត៌មានដែលសម្លេងបៃតងរបស់យាយនឹងនិយាយដាក់នៅណាហើយនឹងឲ្យបងខ្ញុំចាំគាត់យើងពួកគណៈបច្ចេកជននេះវាតែតវាយបហាមកជាពិសេសបច្ចុប្បន្នអសីសេរីទាំងជាពិសេសខ្លាំងនិយាយបងខ្ញុំនេះបងហ្នឹងបាទតាមតែអ្នកយកព័ត៌មានមួយរូបណាមានភាពល្បីរទឺជាងលោកហ៊ុនសែនទៅទៀតណាបងខ្ញុំចាំគាត់ណាជាមោទនភាពណាហើយបាទក៏ក្រើកមែនតើណាព័ត៌មានដែលនេះហ្នឹងគឺបាទហើយថ្ងៃនេះពួកយើងទូទុំអ្នកសកាគឺកិត្តិយសណាបាទបងចង់ទៅមកចូលមកមើលបាទអាកិត្តិយសបងកិត្តិយសឲ្យយើងបាទហើយបងប្អូនដែលកំពុងទស្សនាជាមួយបងជួយចាត់បុតហ្នឹងក៏គាត់សប្បាយចិត្តដែរឃើញបងបានចូលទស្សនាបាទបងបានប្រសើរច្រើនហើយគឺការវះកាត់សាច់ដែលកើតមហារីកហ្នឹងគឺបានយកចេញដល់ជោគជ័យហើយនៅ4សប្តាហ៍ទៀតគឺនឹងបាទនឹងវិលមកភាពក្របប្រកដីវិញហើយណាបងណាបាទបាទបងជួយចាត់បាត់គាត់ចូលតែញឹកតើគាត់ចូលមកញឹកដែរតើហើយគាត់ចូលអាចបានខមមិនអញ្ចឹងនោះបាទឥឡូវនេះបានសរសេរបានអីស្រួលស្រួលហើយណាបងណាសុបាយមែនតើមិនសុបាយរីរាយទេបងបានឃើញការដែលបងបានធ្វើត្រឡប់មកវិញហើយក៏ដូចជាបងប្អូនយើងមានការសុបាយចិត្តបាទគ្រប់ទិសទីមិនថាក្នុងស្រុកក្រៅស្រុកជាពិសេសបងប្អូននៅក្នុងស្រុកហ្នឹងគឺថាបាទបាទទន្ទឹងរងចាំបងគាត់អត់ជឿព័ត៌មានណាប្រទេសប្រាសទេបើមិនជាអត់អាស៊ីសេរីផ្សាយគឺគ្មានអ្នកណាជឿទេរឿងព័ត៌មានពួកប្រតិការពួកកុម្មុយនីសនឹងវាតែងតែវាផ្សាយអញ្ចឹងបងណាបាទមិនថាបងមិនថាខ្ញុំអីទេខ្ញុំចូលប៉ែតហ្នឹងក៏ពួកវាប្រមាថមកលើខ្ញុំនឹងខ្លាំងណាស់ដែរបាទប៉ុន្តែដែលយើងធ្វើកិច្ចការងារដើម្បីសង្គមជួយជាតិជួយអីជួយប្រជាពលរដ្ឋបាទជាសមរភូមិព័ត៌មានមួយដែលបងបានធ្វើហ្នឹងគឺជាបុណ្យកុសលមួយដែលជួយឲ្យបងបានជាបាទគឺពោជ័យពីបងប្អូនក្នុងប្រទេសក្រៅប្រទេសបាទការទៅជូនពោហ្នឹងគឺជាកម្លាំងចិត្តមួយជាឧសុតទឹកមួយបាទដែលជំរុញឲ្យបងបានជាត្រឡប់មកវិញណាបាទគឺនឹងគឺជាការមួយល្អមែនតើប៉ុនគឺថាប៉ុនយើងធ្វើដើម្បីជាតិនឹងគឺថាបានប៉ុនក្រៃលែងហ្នឹងបងណាបាទប៉ុនមហាសាលមែនតើហើយយើងនឹងបន្តបេសកកម្មដើម្បីជួយប្រទេសជាតិយើងឲ្យរួចផុតពីរបបផ្ដាច់ការនឹងឡើងវិញណាបងណាបាទយើងនឹងបន្តបេសកកម្មរបស់យើងបន្តទៅទៀតស្នាជាវាសនាល្អមួយពីបងតែបុតគាត់កើតជំងឺនឹងនៅសហរដ្ឋអាមេរិកមិនបាច់ឡើងទៅហោះទៅសិង្ហបុរីទេបងមិនប្រហាក់ទៅសិង្ហបុរីមិនប្រហាក់ទីណាអីនឹងប៉ែតគឺនៅសហរដ្ឋអាមេរិកនេះគឺទំនើបណាស់ទំនើបមែនតែនគឺគេព្យាបាលហើយមិនជានេះគេយើងមិនអស់ថាវិការអីច្រើនកប៉ាល់របស់យើងគឺថាយើងមាន insurance មានអីចេញអញ្ចឹងណាបើទោះបីជាអស់2-3លានក៏ដោយគឺថាយើងចេញទៅត្រឹមតែ125ឬក៏យ៉ាងណា copay អីតែប៉ុណ្ណឹងដូចខ្ញុំហ្នឹងបើសិនជាខ្ញុំជឺ4ថ្ងៃនៅមន្ទីរពេទ្យហ្នឹងបើគេថតខ្ញុំអស់មួយតួខ្លួនអញ្ចឹងខ្ញុំមិនតិច $10,000 ទេបាទក្នុងរយៈពេល4ថ្ងៃនេះប៉ុន្តែខ្ញុំចំណាយតែ$125ពិនិត្យមើលសុខភាពខ្លួនឯងអស់បាទហ្នឹងហើយបាទសួស្តីបងអូនលីមេងបាទបងកុលឌួងលីមេងបាទហ្នឹងហើយដូចវីដេអូដែលយើងបាននេះអញ្ចឹងណាបងជួយច្បាស់បងអឺតាមពិតទៅបងក៏មិនមកបងបងជួយញ៉ាំបុតណាប្រកាសណាពរជ័យពីបងប្អូនយើងជាកម្លាំងវិជ្ជមានដ៏ពិសិដ្ឋមួយបាទសូមអរគុណជាណៃបាទបាទបាទហ្នឹងហើយបងពីព្រោះអឺសម្ដីប្រមាថជីវិតដូចជាសម្ដីរបស់អឺស្ត្រីដែលជាខារហសនាមគាត់ឡើងដួយហ្នឹងព្រោះថាគាត់ប្រឡែងកពើចូលទៅស្រះនៅមុខកោវត្តហ្នឹងក៏ជាប់ឈ្មោះនឹងរហូតមកបាទអឺគាត់បានប្រមាថជីវិតអ្នកដតីយើងឃើញសម្លេងហ្នឹងហើយប៉ុន្តែអឺនៅពេលដែលខ្លួនគាត់ប្រមាថជីវិតគេមិនទាន់ទាំងបានផុតពីមាត់ស្រួលបួលផងវាធ្លាក់មកលើក្រុមគ្រួសារខ្លួនឯងបាទធ្លាក់មកលើក្រុមគ្រួសារខ្លួនឯងដូច្នេះហើយបានថាអឺអំពើអាសម្ដីពាក្យសម្ដីរបស់គាត់ហ្នឹងគឺវាបានឃើញលទ្ធផលទាន់ហន់បាទទាន់ហន់ត្រឡប់មកក្រុមគ្រួសារគាត់អញ្ចឹងហើយបានជាអឺយើងបានបង្ហាញអ្វីដែលគាត់បានប្រមាថនឹងហើយជាសម្លេងដែលយើងទទួលបានពីបងប្អូនយើងគាត់ជួយធ្វើជួយរៀបចំធ្វើបាទអរគុណបាទបាទ
នឹងហើយបងជួនចាត់បុតអរគុណណាស់ចំពោះការចូលតាមដានទស្សនានៅក្នុងការផ្សាយនៅថ្ងៃនេះហើយក៏ផ្សាយពីសុខភាពរបស់បងនឹងជម្រាបជូនដល់បងប្អូនយើងផងដែរបានជ្រាបណាទោះបីជាគាត់បានមើលស៊ីសេរីហើយយ៉ាងណាក៏បងប្អូនថាគាត់មើលម្នាក់ស្កាយើងទូទៅម្នាក់ស្កាខ្មែរយើងនឹងផ្សាយបន្ថែមទៀតនៅព័ត៌មានពីស្ថានភាពបងសុខភាពបងណាបាទនឹងហ្នឹងហើយអត់មានបាទអូខេបងឥឡូវយើងនិយាយទៅពីរឿងមួយទៀតគឺខ្ញុំបានឃើញបងប្អូនយើងគាត់ផ្ញើសារឆ្លើយឆ្លងគ្នានៅក្នុង Telegram ហើយអញ្ចឹងខ្ញុំមិនហ៊ានអំណះអំណាងថាវាការពិតទេប៉ុន្តែការឆ្លើយឆ្លងគ្នាក្នុងសារនៅក្នុង Telegram នេះខ្ញុំបានចាប់បានចំណុចមួយដែលគាត់រាយការណ៍មកថាមានគ្រូពេទ្យម្នាក់ដែលគាត់ធ្វើការនៅទីនោះបាទជាប់30ឆ្នាំហើយបាទគឺគាត់ជាអ្នកគាត់នោះគឺធ្លាប់តតួលរុញអ្នកស្រីពិសិដ្ឋពីលកាហ្នឹងចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ហ្នឹងកាលពី25ឆ្នាំមុនគឺគាត់ដឹងហើយគាត់ទៅជាអ្នកស្រឡាញ់សិល្បៈគាត់ហ្នឹងគឺជាអ្នកគាំទ្រលោកស្រីពិសិដ្ឋពីលកាហ្នឹងខ្លាំងហើយគាត់ទូគាត់ចម្រាន់ហ្នឹងគឺអ្នកស្រីពិសិដ្ឋពីលកាល្បីហ្នឹងតទេអំពោទេវីពិសិដ្ឋពីលកាអីហ្នឹងចន្ទរាទីហ្នឹងស្ដាប់ទៅលំដាប់ដែលគាត់ល្បីហ្នឹងគឺគាត់ស្គាល់ទាំងអស់ហើយគាត់ស្រឡាញ់ដូច្នេះគាត់ចាំលេខក្រែលេខបន្ទប់ដែលចូលវះកាត់ហ្នឹងគឺគាត់ចាំច្បាស់ណាស់គាត់មិនអាចភ្លេចបានក្នុងមួយជីវិតគាត់ប៉ុន្តែចៃដនថ្ងៃដែលគេរុញចូលទៅហ្នឹងថ្ងៃប្រហែលថ្ងៃមុនហ្នឹងគឺគាត់ថាគាត់ភ្ញាក់ផ្អើលមែនតើដោយសារតែលេខបន្ទប់ក៏លេខដូចគ្នាហើយក្រែហ្នឹងគឺក្រែដែលនេះគឺក្រែរបស់អ្នកស្រីសុភាការទៀតគាត់មានការភ្ញាក់ផ្អើលមែនតើប៉ុន្តែគាត់មិនហ៊ានជម្រាបប្រាប់អ្នកណាទេដោយសារគាត់ខ្លាចមានបញ្ហាដល់ភាពរបស់គាត់បាទនេះអ្វីដែលបងប្អូនជួយចែកក្នុង Telegram អាហ្នឹងគឺខ្ញុំចង់ជម្រាបជូនបងប្អូនយើងអញ្ចឹងបាទគឺមានព័ត៌មាននឹងមកថែមថ្មីថ្មីទៀតបាទដល់លេបញ្ហាហ្នឹងបត់ពលឹងចោលពីចិត្តបញ្ចប់ហើយតែគេមិនគាត់និពន្ធបត់ចម្រៀងហ្នឹងបងណាបាទពលឹងឯណាគេរកណាគេតារាចម្រៀងបត់ហ្នឹងបងរតនាបាទដល់ខ្ញុំច្រៀងគាត់ខ្ញុំបាទបាទតារាចម្រៀងស្រីប៉ុន្តែយើងអត់ប្រាប់ឈ្មោះគេអរេមិនអាចប្រាប់ឈ្មោះបាននេះបាទហើយចង់និពន្ធបត់មួយមានចំណងជើងថាមើលឃើញស្រុកខ្មែរណាបាទបត់ហ្នឹងគឺតំណងបត់របរុះដែរណាបាទមានអូដំណឹងមកមិញអ្នកចម្រៀងជាតិយុវយើងបានជូនដំណឹងមកថាបត់ប្រជាទឹកនេះគឺរួចទៅហើយរហើយអូនេះបាទល្អមែនតើអរគុណណាស់បងតែដែលបងជូនជាបត់គាត់នឹងត្រូវសម្ភាសជាមួយនឹងបណ្ឌិតសុកហាយផងដែរពាក់ព័ន្ធទៅនឹងប្រជាហ្វូណនដែលជួកុយណាអូខ្ញុំគិតថាបានសម្ភាសឲ្យទៅដឹងពីថ្ងៃសុកតែមកអត់បានទេចង់ឲ្យលោកជូនជាបត់យកបត់ចម្រៀងទៅចាស់ប្រជាទឹកមែនតាបាទគាត់ទៅប្រជាទឹកនេះហ្នឹងអត់ទេបងបាទរៀបចំធ្វើទៅឲ្យគាត់ចាក់ទៅបាទប្រជាទឹកនេះបាទប៉ុន្តែមើលសភាស្អីយើងធ្វើអត់តនេះអត់ទេគាត់មិនសភាឲ្យសភាពីនេះហ្នឹងពីព្រឹកមិញខាងយើងបាទព្រឹកមិញខាងយើងបាទខ្ញុំបានស្ដាប់បទសភាគាត់ប៉ុន្តែខ្ញុំថាខាងគាត់នឹងធ្វើការផ្សព្វផ្សាយបន្តទៀតពីព្រោះបញ្ហាប្រជាជនរឿងនេះធំណាស់បងរឿងប្រជាជនរឿងធំណាស់បើសារកម្មវិធីគាត់កំពុងពេលដែលមុននឹងសភាចាក់បទនឹងបន្តិចសិនឲ្យដើមក្បាលតិចគឺល្អមែនទេអូបើសិនយើងនិពន្ធឲ្យតណាបាទអត់អីទេបងខ្ញុំថាគាត់នៅតែធ្វើការសិក្សាស្រាវជ្រាវពាក់ព័ន្ធមានឯកសារច្រើនពាក់ព័ន្ធនឹងរឿងប្រជាជនហ្នឹងគាត់នៅតែតាមដានយកព័ត៌មានមកផ្សាយទេអញ្ចឹងអត់អីទេពេលណាដែលគាត់លើកយកជារបတ်ហ្នឹងមកជជែកផ្សាយទៀតគាត់នឹងដាក់បទចម្រៀងនឹងផ្សាយក្នុងកម្មវិធីគាត់ដូច្នេះខាងយើងគួរយើងគ្រាន់តែត្រៀមរៀបចំសម្រួលវីដេអូហ្នឹងឲ្យបានសពគ្រប់ទឹកហើយយើងផ្ញើទៅឲ្យគាត់បាទខ្លះទៅតែខ្លះពីខាងបទចម្រៀងហ្នឹងគាត់មិនអាចចាក់ឬក៏គាត់ជាបទថាចាក់តាមក្រោយក៏បានដែរបាទអូបងជួយតែបទគាត់ចូលព្រមហើយគឺល្អទេអញ្ចឹងយើងអត់ទាន់ចាក់ទេយើងធ្វើឲ្យយើងបកគោឲ្យគាត់ចាក់មុនចុះបងជួយតែបទគាត់ទៅពេលត្រឡប់មកវិញគាត់ផ្ពាល់គាត់មកខាងដូចជារឿងរីចរឿងធំបានត្រឡប់ឲ្យគេកាត់បាទកាត់ហ្នឹងគេឆ្នាំបាទឆ្នាំដែលគេចាក់បាទដល់ពេលឆ្នាំស្រអស់គាត់ស្គមវិញគាត់ថាគាត់ហើយគាត់ឡើង7-10គីឡូមកគាត់ថាបើត្រឡប់មកវិញគាត់ញញឹមស្រស់ស្រាយខ្ញុំនិយាយតាមត្រង់ខ្ញុំមិនចង់ឲ្យបងជុនច័ន្ទបុត្រស្រកគីឡូទេបើបើតែខ្ញុំអាចកដោបានឲ្យគាត់មកយកគីឡូពីខ្ញុំចុះខ្ញុំអត់ទេគាត់ឡើងវិញទេព្រោះមើលគាត់គេឲ្យញ៉ាំសាច់ឲ្យច្រើនមិនយូរទេ2ខែទៅមកវិញលើដើមគាត់ខ្ញុំវិញខ្ញុំជូនដល់តែ20គីឡូរាល់ថ្ងៃនេះកុំឲ្យលើសអីឲ្យគាត់នៅធម្មតាទៅវិញកុំឲ្យបើលើសវាអាចប៉ះពាល់ដល់សុខភាពឈាមណាដូចហ្នឹងហើយជាខ្លាញ់ជាតិអីបាទហ្នឹងហើយអញ្ចឹងបងជួយរៀបរាប់គាត់ព្រមឲ្យហើយរឿងករណីប្រជាជនហ្វូណនដេជោនេះរឿងអីបានតែដាក់ដេជោទៅទៀតខ្ញុំបានបកស្រាយម្ដងមកហើយរឿងអាចកំប៉ាំងនៃការប្រជាជនហ្វូណននេះខ្ញុំបានធ្វើអត្ថាធិប្បាយខ្ញុំវិភាគខ្លួនឯងខ្ញុំអត់មានយកបណ្ឌិតណាដាមកទេគឺវិភាគដោយចិត្តឯងដោយខ្លួនឯងកំណត់ខ្លួនឯងរឿងប្រជាជនហ្វូណននេះគឺថាកំណត់របស់ខ្ញុំគឺថាมันអាចជិះទៅរួចទេរឿងប្រជាជនហ្វូណននេះវា
ai chẳng biên cà rìa răng vì ở Tây Duân cứ thà viên mình oi chị tranh tế hay rương ấy về mình chỉ rương đại BOT rương đại đại thuê cao vì để chốt là bay chui sẽ được cách cầm chia đi chấm rán tế vì họ miền rương nâng tế mà tôi bây giờ ở Cromphone chân nâng mọc Roxy vì để chốt rương nâng của Batman vẫn đây vì miền ai cũng băng đâu bị cõi nâng và về chỉ rương khu mà sát để chỗ bay ấn đôi chân môi từ khai cõi về chỉ rương mà nằm bay về cho kia vì sầm mọt riêng máu vì có con mà vì cái này đại mua được than top vô thị chân là có con là riêng về bật cái là cái mà đó con không bên đứng cứ đạp lên chị đứng về chị mà chị mụn vô tơ sa mùi mà vô tơ sa mùi sầm ép thôi sầm kềm thì mình chỉ riêng sẽ được cái thế chân khi mà được bị phe đường đang luôn ấy hay nâng mình ai tranh được rồi thế về đòi sai bên cà ri răng vì duẩn về bố duẩn về mình cho ngoài thôi đường cả này nâng cả là thế mà ai America cũng tạm đã rương nâng đấy cả này rương Plechik Funon rương xây xây nâng và người vẹp quan thì nâng và cứ cả này đấy nâng mình ai chênh cho đối tế ấy bà sân chỉ rương bà trong phư đôi chìa bông thương nhận bất gọt bàn vì phía chủ môi nâng rồi mình đã sọc hái cái thai bà sân chỉ chi Plech nơi trung bình băng từ lễ sáp bà nơi trung bình bán băng từ lễ sáp đồng bay non tất non ấy ở bà chìa bà thuê sài thuê chùm cao năm thường năm năm ấy à nâng vì chìa chùm nánh sẽ được cách vì chìa thuê sẽ được cách lõ chiên nhưng từ chi Plech ấy tăng phi ná Plech nâng vì từ chút nên là nơi ở cái kẹp nên món kẹp hay về tới tập chụp kia cặp ba nâng về tới chụp kia nâng chụp môi nâng smart rim hay nâng cọc cong nâng về bật đèn kia rương nâng về chỉ rương một thang top vô thị chân mà về chỉ rương môi vô xa liên biên đôi chân nơi cõi đó chân nâng cứ trong bị phía đã luôn ấy đi mà tụi bây chưa không được ra rồi còn mặt đằng này hay và rương nâng đó bà nó ngay bong tam tôi thấy ở đây là cua thơi nó cứ bật sân chỉ cung ta chậm lái vậy nè cua tại sa pre rồi có chỉ pre này trung bình bằng thời sa ở vì miền khoát khoai bà con thời sa sản phẩm ở bây giờ bà con dân thôi cả sự cắm hào vì bằng thời sa nó có cua tại sa ở miền trung rồi trời lạnh quỳnh rùa đời sa ta mà giờ ta lo bao bán năm mà phải sang sắp sang trong cầu nhưng cứ là bỏ khôn sai bàn cặp pre lịch tắc này trung bình bằng thời sa nó bùng lan chẳng trời để thôi ao về miền miền đời bà sa đó cứ đấy nó cứ về hô cho tập nông bằng thời sa vì thôi bằng nó cái mình không cùng ai đấy ai luôn ai luôn nó bên thời sa nâng nơi thời trong thọ nâng nơi trong tru nơi cổ bông luôn và nơi và trong khi ấy nâng sét ai luôn nó bên tập nâng bị chung máu với cọ bên nâng anh hay lại sập ngày nên nâng vàng nâng phát tập nôm luôn phát ai tập ai luôn thì tập hôn sai nâng ấy nâng và nâng vừa khai prang sơn lại đại lễ đăng bài chữ tập thẩm tập bài chữ cung thế tập đại lễ sáp đó tập không thọp đâu nâng bài tu bài cần nốt ắt cao tê mà tâm thần cung rẻ hai sắt ập hốc mà đấy anh trai bây giờ nâng bài cao nâng ắt cao tê trai nâng này ở đây anh biên chân cái bọn nơi không bộ vật nơi nhà xem riệp nhà đại nơi luôn nơi trung bình bằng đại lễ sáp cọt bụi bà rong cứ cọt bụi bà rong nằm phía trước đi một trăm năm tới một trăm năm cứ bằng đại lễ sáp nó càng đại lễ tới đại đi hay được chúng ta đổi cả họ chỉ các bằng plan quay lịch tập trong vinh bằng tài sản phong để thôi ở bằng tài sản nó rẻ từ này thôi bản thân chỉ cùng rôn nó từ thôi ra bằng tài sản là quyến tim mũi cứ dừng từ tuần bàn tất sản phẩm gặp lại cuối cùng đó chỉ một dừng an tài sản nó cứ chỉ an sắc tộc đó thống cứ chỉ kê một đó thôi mà chết đại khiên tài nam miên lên khiên pi nó không phục lộ ở bom bị sai đời xa ta chở ron miên tất tài sản thế đại hô hơi tập tập mình và quan tắc tập on nó không phục lộ ở đại miền tận là đại hồ cho hồ là những miền đất băng từ đấy sang mỗi cột bây giờ mới chụp riêng ở Mỹ chụp riêng ấy này khác cái chụp riêng tập hồ mình tập phía xa bắt chụp riêng cái river no return đó tập hồ ta cứ tự ở đại hồ tập bao nhiêu con tay lại cần bị xếp bằng phật băng từ đấy sang cứ hồ cho hồ là ngay đại thôi ao dưới nước miền chụp rock tây miền thôn thiên tây trai miền tây nó về đại khai tập láng cứ phía xa là phía lịch băng từ đấy sang cứ thùng hôm việt nó cứ lang đòn sang tham môi chụp phí cứ nó về đại hồ tới nó cứ ở lịch play lịch tắt nó trung bình đó hồi tới nó cứ về đại lịch tắt nó cứ play nó cho ở tới thì nó cứ non cái cho tập bom tập ấy được trung bình play lịch tắt nè non tập khai và xa tập lấy sao hồ tập lập tập lấy mấy con cào vĩnh cứ tới thì nó bị đông khi bị hồ cho tập lập tập tam tắt vì mà đông khi nó bằng tập lấy sao nữa để thôi ở tới nó cứ đông khi nó tập đang chơi mình tiền là nó cứ chia áp thì ha thôi mà chia mỗi đó bị xét đây ở tây cam chia riêng ở miền hồi mà sống khăn nha không ca ở đá thái đã sao bằng tập lấy sao ở miền trung tất là lắng vinh bố thoa mà đá bóng tất cả tất rẽ tích việc đá rất tất cả đá rất ngay bài đứng ấy cầm đá rất ngay là phải diễn mẹ đi ná mẹ đi sau vậy ná anh chấn ra tất tưởng chỉ cúng á một anh ta đo bát bóng tất cả đá này tới vì mai luôn nơi bàn thì bà vì mai luôn nơi bàn thì bà chẳng hỏi nát có một máy cả lá này khai khai trang bà sân chìa kia ra một máy cả lá được gọi pi bay tới chân thân hơi đi bàn một máy thóng nước bàn tầm tay lâu như đại sân nô thả bờ sân chỉ khai trang
តលីមេគង្គតលីសាទឹកមិនបានត្រឹមជាគង្គផងចុះអាប្រេជីនឹងបានទឹកណានៅនិយាយតែតាតលីបាសាក់តលីមេគង្គវាមានទឹកវាមានជ្រៅចម្រៅជ្រៅណាប៉ុន្តែនិយាយពីបឹងតលីសាវិញអានោះវាខុសគ្នាសំខាន់វាខុសគ្នាណាបាទសម្ដេចរាមាតលីមេគង្គហើយនឹងតលីបាសាក់ថ្ងៃហ្នឹងគឺវាវាមានចម្រៅជ្រៅជាងណាវាអត់មានជាបឹងវាអត់មានបាតផ្ទះណាបើនិយាយពីតលីសាវាជាបាតផ្ទះវាជាបឹងណាបាទអញ្ចឹងវាខុសគ្នាអញ្ចឹងវាគេជីកប្រេជីកហ្នឹងគឺគេជីកនៅពីមេកងក្រោមចុះទៅហ្នឹងណាបាទអញ្ចឹងជុំមេកងក្រោមចុះទៅហ្នឹងគឺអាហ្នឹងគឺគេជីកពង្រីកវាឲ្យជ្រៅទៅបាទហើយបន្ថែមនិយាយចំទៅវាបន្ថែមវាដឹងផលប៉ះពាល់បើសិនជីកទៅផលប៉ះពាល់ច្រើនណាបាទនឹងមានរឿងច្រើនបន្តែវាអត់ខ្វល់វាជីកទៅនឹងធ្វើដូចរុនតឯងចឹងប្រជាពលរដ្ឋនឹងរងទុក្ខវេទនានៅមួយជួរតលេហ្នឹងពីបាទនិយាយចំតែពីមុខវាំងហ្នឹងរហូតទៅដល់កែបហ្នឹងដែលប្រជាពលរដ្ឋនៅជុំវិញតលេហ្នឹងមានផលប៉ះពាល់នឹងទឹកភ្នែកតកនឹងឲ្យតែពួកនឹងអភិវឌ្ឍគឺតែងតែផលប៉ះពាល់ឲ្យអត់ដោះស្រាយឲ្យប្រជាពលរដ្ឋទេបាទអត់ដោះស្រាយទេដូចជាករណីរុនតឯងជាដើមហ្នឹងបាទបាទមកនឹងយើងលើកល្អសតិទស្សនៈមួយល្អចំពោះរឿងការជីកស្ដារនៅហើយនិយាយអំពីរ៉ែនៅទន្លេសាបនឹងទៀតសម្ដែងទាំងពីរប្រហែលជាអត់ដឹងទេបើខ្ញុំធ្លាប់ដឹងគឺថាមានរ៉ែប្រេងកាតនៅបឹងទន្លេសាបនឹងទៀតខ្ញុំដឹងបងគឺធ្លាប់ឃើញផ្សាយព័ត៌មានផ្សាយយូរហើយផ្សាយតាំងពីពេលខ្ទង់ជាបាទជា20ឆ្នាំហើយពាក់ព័ន្ធទៅនឹងមានដងប្រេងកាតនៅនឹងបាទយើងមានរ៉ែប្រេងកាតនៅនឹងបាទហើយមិនមែនត្រឹមតែជាជំរុកត្រីទេគឺភុនធានធម្មជាតិផងគ្រែហើយដែលមិនត្រឹមតែដងប្រេងកាតទេឬសូថាមានទាំង gas ទៀត natural gas យើងហ្នឹងបាទបាទហើយមកទល់ឥឡូវហ្នឹងអ្វីអត់មានទាំងអស់ក្រៅវាមានតែអាចយួនបលាយួនហើយពេញទាំងអស់និយាយថាពីមុនបងប្អូនអាចដែលដឹងដើមព្រៃលិចទឹកគឺអត់មានបលាយួនទេអាហ្នឹងគេហៅអាបលាយួនហ្នឹងនិយាយពីមុតមិនថានេះទេអាហ្នឹងវាដាក់មកដើម្បីបំផ្លាញពូជត្រីរបស់ម៉ែដើម្បីកុំឲ្យត្រីពងបានបងប្អូនតាមតលេបងប្អូនឃើញហ្នឹងសិតអាបលាយួនទាំងអស់ពីមុនមិនដែលមានអញ្ចឹងយើងធ្លាប់បានអានសភៅខ្ញុំធ្លាប់ប្រាប់ថាបឹងទលេសាបយើងគេដើមឡើយមានពូជត្រី150ពូជត្រីនៅក្នុងបឹងទលេសាបប៉ុន្តែឥឡូវខ្ញុំឮសូរថាមិនសល់មិនលើសពី10 20ទេអស់ទេចំណុចនេះពូជត្រីសំខាន់សំខាន់គឺពូជយើងហើយឥឡូវខ្ញុំមកវាឆក់វាបំផ្លាញវាអូនយកទាំងពូជទាំងធំទាំងបាទទាំងចៃស្អីគឺសល់ទេអូយទីសម្ដេចរាមាដឹងទេគេប្រើឧបករណ៍បាទឧបករណ៍ល្មើសច្បាប់ហ្នឹងណាវាអត់មានក្នុងឧបករណ៍សម្រាប់នេសាទយើងអត់មានទេវាប្រើគេហៅថាយួនវាហៅយ៉ាងកៅហ្នឹងយ៉ាងកៅហ្នឹងវាអូសពីតលេមួយខាងទៅតលេមួយខាងហើយវាដាក់អាហ្នឹងទៅដល់បាតលេណាវាអូសណាបាទសិតតែបសិនណាសិតតែបសិនយើងជាចប់គឺស្អាតហើយមែនទេណាធនធានធម្មជាតិសម្បត្តិធម្មជាតិរបស់ខ្មែរយើងគឺស្អាតវាមកផ្លាញអស់នៅសម័យហ៊ុនសែនហ្នឹងបានខ្ញុំថាបំផ្លាញតិចតាំងពីលើកោកហើយក្នុងទឹកបំផ្លាញយកហើយរ៉ែក្នុងដីរកក៏បំផ្លាញយកហើយរឿងជីកត្បូងជីកមាសជីកស្អីនៅគ្រប់ខេត្តរ៉ែដីដែរឥឡូវទៅដើមចិនរូងជីកយកគ្រប់កន្លែងយកហើយតាមព័ត៌មាននៅក្នុងបណ្ដាញសង្គម Facebook ឆក់តិចហើយនឹងហ្នឹងឯងថតរូបបាទឆក់តិចមានហៅថាអូម៉ាញ់យ៉ាងកៅម៉ាញ់វាមានម៉ាញ់មានយ៉ាងកៅណាបាទហើយសារឧបករណ៍វានឹងនិយាយពីអូយកដាលទលេសាបខ្ញុំធ្វើចុះលផលខ្ញុំដឹងខ្ញុំល្បាតបកការបត់ល្មើសនៅតលេសាបបងប្អូនដឹងទេពួកអ្នកនៅតំបន់កំពង់ឆ្នាំងនៅស្រុកព្រួយស្គាល់ខ្ញុំណាបាទបាទខ្ញុំចោះចាប់ខ្ញុំចោះបកការបាទខ្ញុំការពារគឺជំនាន់ហ្នឹងគឺនៅច្រើននិយាយចំទៅណាបាទមកទល់ឥឡូវហ្នឹងគឺអត់ទេបងប្អូនអើយបាទគឺអនាធិបតេយ្យពេញហើយបាទណាកាលជំនាន់ហ្នឹងគឺដាក់គ្នាយាមចាប់បាទចាប់ពួកអាយួនពួកអីស្អីនោះបាទអូមិនបានទេបាទណឹងអានឹងយើងនិយាយប៉ុណ្្នឹងស្លេះប៉ុណ្្នឹងទៅដោយសារយើងបែកពីរឿងប្រជាជីវៈមកជំទាវការជំទាវការចូលរួមយើងដែរបាទអត់ឯស្វាគមន៍មេបងប្អូនយើងទាំងអស់ដែលចូលរួមតាមដានទស្សនាណាបាទនឹងជំទាវការសុខសប្បាយអូនយ៉ាអូនទៀតបាទអត់ឯទេគាត់ស្វាគមន៍ជាធម្មតាការសុខសុខបាទមុខបងរតនាមុខបងរតនាហ្មងខ្ញុំទឹកស្អីខ្ញុំបាទយើងមិនដែលទៅចង់សត្រូវអីជាមួយគ្នាទេសត្រូវធំបំផុតរបស់ពួកយើងគឺតកូលហ៊ុនទេយើងយកឈ្នះអ្នកផ្សេងក៏អត់បានន័យអីដែរអត់បានកាយទាំងអស់យើងអត់ចង់ឈ្នះអ្នកណាមួយក្រៅពីតកូលហ៊ុននេះនិយាយចំទៅបាទពីព្រោះយើងចង់អត់មានឲ្យតកូលហ្នឹងនៅដឹកនាំប្រទេសធ្វើបាបប្រជាពលរដ្ឋយើងធ្វើបាបនេះជំនះប្រជាពលរដ្ឋនេះដូចជំនន់ខ្មែរក្ហមជំនះហើយបងប្អូនឃើញជំនះចាញ់ឥឡូវចាប់ដើមធ្វើហើយបាទប្រជាពលរដ្ឋនៅជុំវិញកោវត្តណាបាទនឹងអានឹងគឺវិធីគេជំនះហ្នឹងបងប្អូនជំនាន់ខ្មែរក្រហមគឺចឹងគេជំនះបាទពីពោពីទៅពីយប់ទៅនេះរដីទៅអីចឹងហើយព្រឹត្តិការណ៍1975ជំនះប្រជាជនចេញក្រុងភ្នំពេញណាឥឡូវហ្នឹងគឺគេជំនះប្រជាពលរដ្ឋចេញពីតំបន់អង្គរទៅនៅរុនតាឯងហើយកងត្រាឲ្យចិន50ឆ្នាំនៅធ្វើ
บ่าวิทยุในองค์กรนึงบ่าจังไปติดตีอ้อยอะไรนั่นบ่อนั่งนู่นเวียเรื่องจันกาการาไปเพื่อให้บ่าเวียมาได้เพื่อดับใบช่วยไอ้ประเทศจีนยังนี่เต้เวียอันเมียนเต้ด้วยในกระโปรงสาวจังเวียเพื่อให้บ่เวียแบบพายมเจ้าละเวียอาเกียนเวียตั้งเจ้าละมาได้